គ្រូបង្វឹកបែលហ្ស៊ិកលោក Roberto Martinez លាលែងពីដំណែងភ្លាមៗក្រោយក្រុមធ្លាក់ត្រឹមវគ្គចៃពូលគ្រូបង្វឹករបស់ក្រុមជម្រើសជាតិបែលហ្ស៊ិកលោក Roberto Martinez បានសម្រេចចិត្តលាលែងពីដំណែងហើយបន្ទាប់ពីដឹកនាំក្រុមជម្រើសជាតិធ្លាក់ត្រឹមវគ្គចៃពូលកាលពីយប់មិញក្រុមជម្រើសជាតិបែលហ្ស៊ិកមិនទទួលបាននូវលទ្ធផលល្អឡើយដោយការប្រកួតបើកឆាកដំបូងឈ្នះក្រុមកាណាដា 1-0 ប៉ុន្តែបានចាញ់ក្រុមម៉ារ៉ុក 2-0នឹងស្មើ 0-0 ជាមួយនឹងក្រុមក្រូអាតតាមរយៈលទ្ធផលនេះបានធ្វើឲ្យក្រុមជម្រើសជាតិបែលហ្ស៊ិកបាត់បង់នៅឱកាសឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយដោយបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ3នៅក្នុងពូល F ដែលមាន4ពិន្ទុនៅក្នុងដៃខណៈដែលក្រុមជម្រើសជាតិម៉ារ៉ុកនិងក្រូអាតបានឡើងទៅកាន់វគ្គ16ក្រុមបន្តទៀតលោក Roberto Martinez បានចូលដឹកនាំក្រុមជម្រើសជាតិបែលហ្ស៊ិកកាលពីឆ្នាំ2016ពូលគឺមានរយៈពេល6ឆ្នាំក្រុមការដឹកនាំរបស់គ្រូបង្វឹកវ័យ49ឆ្នាំរូបនេះនឹងបានធ្វើឲ្យក្រុមជម្រើសជាតិបែលហ្ស៊ិកទទួលបាននៅចំណាត់ថ្នាក់លេខ3នៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោក FIFA World Cup ឆ្នាំ2018នៃប្រទេសរុស្ស៊ីនិងចំណាត់ថ្នាក់លេខ2នៅតារាងពិភពលោកផងដែរសូមបញ្ជាក់ផងដែរថាលោក Roberto Martinez ធ្លាប់ដឹកនាំក្រុម Swansea City កាលពីឆ្នាំ2007-2009និងក្រុម Wigan Athletic ឆ្នាំ2009ដល់ឆ្នាំ2013ក៏ដូចជាក្រុម Everton ឆ្នាំ2013ដល់ឆ្នាំ2016មុននឹងរូកេបានផ្លាស់មកដឹកនាំក្រុមជម្រើសជាតិ Belgique កាលពីឆ្នាំ2016